សួស្តីដល់ជនបេគីទាំងអស់ថ្ងៃនេះខ្ញុំណែនាំប្រភេទ demo ជូនមួយកម្រិតទឹកតែបងទិញទៅចំណេញភ្លាមភ្លាមតែម្ដងអញ្ចឹងមកមើលទាំងអស់គ្នាបាទប្រភេទនេះគឺ ROG Zephyrus G16 ចាជា model ឆ្នាំ2025បាទយើងមកមើល spec ទាំងអស់គ្នាប្រភេទនេះបំពាក់ដោយ spec Intel Ultra 9 RAM 32 GB ជាមួយនឹង SSD 1 TB ហើយមកជាមួយ RTX 50 8 GB តម្លៃត្រឹមតែ1999ដុល្លារតែប៉ុណ្ណោះគឺនៅប្រអប់ថ្មីតែម្ដងគឺមានមួយឈុតតែម្ដងមានទាំង mouse មានទាំងអីមួយឈុតតែម្ដងកាបូបអី sleeve អញ្ចឹងយើងមកមើលប្រភេទ G14 វិញម្ដងបាទប្រភេទ G14 នេះអឺ Zephyrus G14 ដែលបំពាក់ដោយ spec បាទ spec AMD Ryzen AI 9 RAM 32 GB ជាមួយនឹង SSD 1 TB តែ RTX នេះពិសេសមែនតើ RTX 50 Ti 12 GB មកជាមួយ full set box ដូចគ្នាបាទមួយឈុតតែម្ដងលក់ត្រឹមតែ1999ដុល្លារដូចគ្នាមានការធានារយៈពេល1ឆ្នាំពេញអញ្ចឹងបងបងជ្រើសរើសភ្លាមទិញភ្លាមចំណេញភ្លាមតែម្ដងអរគុណ។